បាទការចម្រូងចម្រាសគ្នាការវិភាគដូចជាការ comment មួយចំនួននៅតាមបណ្ដាញ social media ជុំវិញបាទកីឡាករថឿនតារាដែលមានការខកខានទៅប្រកួតនៅប្រទេសជប៉ុននៅពេលនេះយើងបានដឹងដំណឹងក៏ដូចជាបានច្បាស់ការហើយបាទដែលព័ត៌មាននេះគឺយើងទទួលបានពីលោក Tomiki ដែលជាស្ថាបនិកបាទអ្នកផ្សព្វផ្សាយគុនខ្មែរដ៏ល្បីឈ្មោះម្នាក់គាត់បានបង្ហាញថានៅពេលនេះកីឡាករថឿនតារាមិនទាន់មានឈ្មោះក៏ដូចជាមានគូប្រកួតនៅឡើយនៅប្រទេសជប៉ុនដែលនៅក្នុងនោះគឺកីឡាករ4រូបដែលនឹងត្រូវទៅប្រកួតនៅក្នុងប្រទេសជប៉ុនគឺមានកីឡាករឈុសរេវ៉ាន់ថងកីឡាករលុនបញ្ញាកីឡាករពេជ្រសម្បត្តិនិងកីឡាករធឿនតារាប៉ុន្តែដោយឡែកធឿនតារាគឺជាកីឡាករមួយរូបដែលមិនទាន់រកដៃគូបានឡើយទេហើយបងប្អូននៅតាមបណ្ដាញ social media បានវិភាគដូចជាបាន comment ចម្រូងចម្រាសគ្នាជាច្រើនថ្ងៃមកហើយនៅពេលនេះយើងដឹងច្បាស់ហើយថាធឿនតារាមិនទាន់រកគូប្រកួតបានឡើយទេបាទដោយហេតុថាកីឡាករធឿនតារានេះបាទគាត់មានគីឡូ72គីឡូក្រាមបាទហើយរីអេជនជាតិខាងជប៉ុនវិញគឺកីឡាករគឺមានគីឡូ70និងគីឡូ75ហើយប្រកួតលក្ខណៈបុក Kickboxing បាទអញ្ចឹងទៅកីឡាករធឿនតារាយើងអត់មានត្រូវគីឡូជាមួយគេទេបើសិនធឿនតារាធ្វើគីឡូមកគីឡូ70បាទពិបាកមែនតើបាទបើសិនជាធ្វើទៅគីឡូ75វិញក៏ពិបាកដែរអញ្ចឹងគឺគីឡូស៊ីនរបស់កីឡាករធឿនតារាគឺ72គីឡូក្រាមបាទហេតុផលទាំងអស់នេះហើយគឺជាការខកខានរបស់កីឡាករធឿនតារាមិនមែនដោយការខមមិនក៏ដូចជាការវិនិច្ឆ័យការវិភាគរបស់បងប្អូនមួយចំនួននៅតាមបណ្ដាញសង្គមដែលបានវិភាគគ្នាយ៉ាងតឹងតែងអស់រយៈពេលជាច្រើនថ្ងៃនោះទេបាទ